សួស្តីបងប្អូននេះយើងត្រឡប់មកជាមួយនឹងវីដេអូថ្មីហ្នឹងហើយនេះគឺជាម៉ូតូខ្ញុំបាទហៅកាត់ខ្លៃគេហៅម៉ូតូក្រោះហៅម៉ូតូក្រោះបងប្អូននេះនេះបងប្អូនចង់ដឹងកម្លាំងវានេះបងប្អូនគឺថាវារួមទៅខ្លាំងមួយអែមដែររួមទៅជិះទៅលយដែរវាជិះស្រួលមិនឡើងថាវាលឿនអីខាងវាជិះស្រួលហើយវាអត់ភ័យប្រមថាដួយអីអត់ទេណាសម្រាប់វារៀងទៀបហើយវារៀងស្រាហើយអានេះខ្ញុំជិះរៀងហ្នឹងហើយវាជិះស្រួលមិនថាវាខ្សោយវាអត់ស្អាតលឿនហ្នឹងហើយវារៀងចាស់ហើយតែកម្មប្លាក់ផុកនេះកម្មប្លាក់ផុកអានេះរបូតខ្ចៅទៅដល់មួយមិនបានដាក់ផងយល់នឹងទៅពេលដែលលៀងទៅថ្មីជ្រឹងនៅនោះនេះអានេះជិះចុះផុកចុះអីរងឯងរត់តាមមើលពេលលៀងខ្ញុំពេលលៀងហើយខ្ញុំបង្ហាញវីដេអូទីថ្មីថ្មីម្ដងទៀតហ្នឹងហើយហើយខ្ញុំខានចេញវីដេអូយូរហើយតែនេះទេបងហោះធ្វើវីដេអូលេងទៅហើយហ្នឹងហើយអ្នកនរគ្នាដែលធ្លាប់គាំទ្រកំភ្លេចជួយ like កំភ្លេចជួយ share កំភ្លេចជួយ subscribe តែនរគ្នាថ្មីថ្មីកំភ្លេចជួយ subscribe like ដាក់រូបកណ្ដឹងម្នាក់មួយមកនរគ្នាអើយមិនដាច់ចេញវីដេអូផងឥឡូវនេះជិះចាំមើលខ្ញុំមានលុយខ្ញុំលេងអីមិនទៅនេះណ៎អានេះវានេះខ្ញុំដោនេះចេញមួយអានេះដោនេះមួយកម្មដាក់កម្មទួយវិញខ្ញុំកម្មដាក់កម្មទួយណាគាត់ប៉ុន្តែវាកាលនោះខ្ញុំជីហៀនកាលនោះខ្ញុំជីហៀន2នាក់ដោទៅវាឆាប់ដោវៀនគេដោវៀនដោវៀនចឹងគាត់សម្រាប់ជិះដាក់អាធំទៅវាអាចធ្លាចឹងប្រហែលដាក់តជាប់តសប់ថ្ងៃហើយបើខ្ញុំដាក់អាទួយវិញគេថាស្ទៀវយកទួយអើស្ទៀវហ្នឹងខ្ញុំទៅអត់តាមលៀងតែខ្ញុំលៀងហើយផ្លាក់លេខនេះដោះចេញហើយនេះដូចហើយហើយនេះបែកបាត់ហើយនិយាយរួមទៅពេលលៀងចាំមើលពេលលៀងហ្នឹងប៉ុណ្ណឹងណាចាំជួបគ្នានៅវីដេអូក្រោយក្រោយនៅពេលក្រោយក្រោយទៀតហ្នឹងជួយ like subscribe ផងនៅហ្នឹងនេះជីតៅអូខេទៅវិញហ្នឹងហើយខ្ញុំជិះម៉ូតូក្រោះកាត់ដាក់តកាជិះឈិននេះតែដាក់តាមជិះហើយបើទេរបៀបជិះតិចតែណាបើទេរបៀបជិះតែនេះឡើងដល់ហើយវ៉ោអូអលែអូអូខេតែតែឡើងអីក៏អមរៀងនេះផ្លាច់ខាតកែកាច់នេះឯងឡើងនេះឡើងរោងចាក់ចិនណាវីដេអូនេះប៉ុណ្ណឹងនឹងមួយនេះវាបានបញ្ចប់មកព្រមនឹងហើយអ្នកនរគ្នាកុំភ្លេចជួយចុច like subscribe មួយថ្មីនឹងឲ្យខ្លាំងដែរហើយខ្ញុំទទួលបាន like រួមចាក់បាទហើយហើយ subscribe មកចុចតាមនេះជែកបាយបាយ